ពុកម៉ែបងប្អូនអរហើយបាទតែនេះបានជួបជាមួយនឹងខ្ញុំទៀតហើយពីរបៀបធ្វើ style អក្សរលើកម្មវិធី Visual Lab បាទគឺកម្មវិធីមួយនេះបងប្អូនណាបាទបងប្អូនអាចយកមក download បានបាទកម្មវិធីនេះបាទឥឡូវបងប្អូន download រួចហើយបងប្អូនអាចចូលទៅកាន់កម្មវិធីនេះដើម្បីយើងធ្វើអក្សររបស់គ្នាបងប្អូនបាទ OK ដល់ទីនេះបងប្អូនចុចមកកម្មវិធីនេះហើយបាទបងប្អូនរងតាមបងប្អូនណាបាទពឹបដល់កន្លែងនេះខ្ញុំសូមលុបចោលទៅបងប្អូនណាខ្ញុំសូមលុបចោលសិនបាទសូមលុបចោលលុបទៅក្នុងនេះបាទ OK រួចហើយបងប្អូននេះបងប្អូនសូមដូរ style សិនបងប្អូនណាបាទមកដល់កន្លែងនេះបងប្អូនទៅយកលុបដៃលុបអក្សរទៅមកបាទលុបអក្សរឬបងប្អូនយកផ្ទាំងបែបហ្នឹងក៏បានដែរបងប្អូនណាដើម្បីយើងធ្វើអក្សរណាបានធ្វើអក្សរបានបងប្អូនសង្កត់លុបអក្សរមកកុំឲ្យធ្វើជារបៀបថ្មីបងប្អូននឹងថ្មីកុំឲ្យបងប្អូនច្រឡំនឹងលុបចោលសិនបាទឥឡូវវាដូចយើងធ្វើអក្សរបងប្អូនចុចមកកាន់ទម្រង់អក្សរនេះមកនេះបងប្អូននៅខាងក្រោមនេះបាទចុចទៅបាទបងប្អូនចុចមកកាន់សញ្ញាបូកនេះបងប្អូនណាយើងទៅសេអក្សរបងប្អូនណាបងប្អូនយកដៃបងប្អូនសង្កត់លើនេះពីរដងបងប្អូនណាបងប្អូនទៅសេអក្សរបានហើយបាទបងប្អូនសង្កត់មក1 2បាទដល់ហើយហើយបងប្អូនវាយអក្សរមកដូចខ្ញុំវាយអក្សរមួយឧបមាបងប្អូនមើលទេខ្ញុំតើដាក់អក្សរបាត់ដំបងចោះបាទអក្សរតបន្តក់បងប្អូនណាដំបងបាទបងទៅហើយបងប្អូនចុចសញ្ញា OK បាទ OK ពុបទៅបងប្អូនយកដៃបងប្អូនទាញมันតិចមកទាញมันមកបាទជើងពុំហើយបងប្អូនចង់បន្តិចអក្សរធំបន្តិចស្រួលមើលបងប្អូនចូលមកកាន់ខាងក្រោមនេះបងប្អូនមករកពាក្យថានេះតែមានរូបអក្សរ V ហ្នឹងបងប្អូនណាអអក្សរ T បងប្អូនណាបាទមកទៅបងប្អូនចង់បរិចបងប្អូនទាញមកបាទបរិចសិន OK ហើយបងប្អូនចុចសញ្ញាគ្រីបាទណាគឺយកមកហើយបងប្អូនចង់ដូរពណ៌អក្សរបាទទី2យើងដូរពណ៌អក្សរបងប្អូនចូលមកកាន់តម្រងនេះបងប្អូនណាអង់គ្លេសខ្ញុំអត់ចេះទេបងប្អូនបងអាចមើល logo បានគឺចាំមានតម្រងបែបនេះបងប្អូនចូលមកកាន់នឹងមកយើងដូរពណ៌ណាពឹប ទៅបងប្អូនអូសឡើងមកលើបងប្អូនឃើញពណ៌ទេបងប្អូនណាបងប្អូនចង់បានពណ៌អីបាទបាទពណ៌ក្រហមក៏ពណ៌ក្រហមមកពណ៌ខៀវនឹងយើងពណ៌ខៀវមកបាទឬបងប្អូនចង់បានពណ៌អ្វីទៀតឥឡូវខ្ញុំសុំយកពណ៌នេះបង្ហាញប្រាប់បងប្អូនចុះខ្ញុំយកពណ៌នេះឬក៏ពណ៌នេះបាទពណ៌ខៀវបងប្អូនណាគឺឲ្យបងប្អូនចុចសញ្ញាគ្រីបាទគ្រីមកបាទព្រឹបបាទដល់កន្លែងនេះបងប្អូនធ្វើអីទៀតបងប្អូនត្រូវអូសមករកវាថានេះយើងដាក់ស្រមោលវាបងប្អូនណាឲ្យអក្សរយកភ្លឺច្បាស់ណាប៉ុន្តែចាំមកកាន់តម្រងនេះមកបាទព្រោះកន្លែងនេះបងប្អូនមួយមួយបងប្អូនណាវាមាន tool ច្រើនណាស់បងប្អូនណាខ្ញុំបង្ហាញតាមវគ្គវគ្គទេបងប្អូនបងប្អូនចង់តែដឹងពីរបៀប style ទៅទៀតចាំសួរខ្ញុំនៅវីដេអូក្រោយចុះបាទឥឡូវខ្ញុំសូមចូលមកកាន់នេះហើយបងប្អូនចូលclick មកកាន់បងប្អូននេះអក្សរនេះបងប្អូនបើកមកបាទបើកមកបាទឃើញអក្សរយើងប្លែកបងប្អូនណាបាទមានតម្រងប្លែកហើយបាទបងប្អូនគួរធ្វើបន្តទៀតបងប្អូនអូសឡើងមកលើបន្តិចមកបងប្អូនចង់ដូរស្រមោលអក្សរណាបងប្អូនអូសឡើងមកនេះវាមានស្រមោលបែបនេះបងប្អូនណាហើយបងប្អូនយកដៃបងប្អូននេះទាញមកបងប្អូនទាញហើយចំណុចបន្ទូចនេះបងប្អូនទាញមកឃើញព្រិចទេបងប្អូនស្រឡាញ់ប៉ុណ្ណាបងយកប៉ុណ្ណឹងមកឥឡូវឧបមាខ្ញុំយកប៉ុណ្ណេះបាទ OK គឺហើយបងប្អូនចុចសញ្ញាគ្រីសមកបាទកន្លែងហ្នឹងបងប្អូនស្វែងយល់ខ្លួនឯងបន្តទៀតណាបងប្អូនកន្លែងហ្នឹងបងប្អូនណាហ្នឹងហើយខ្ញុំមិនអាចបង្ហាញប្រាប់អស់ទេហើយសូមបត់បង្ហាញពីកន្លែងមួយមួយទេតាម tool មួយមួយទេបងប្អូនណាបាទហើយយើងរួចហើយបងប្អូនគួរធ្វើអីទៀតបងប្អូនមកអាចបើកសាកបាននេះបើកមកបន្តនីមួយមួយណាបាទបិទនេះមកគឺវាមាន style ទៅបងប្អូនបងប្អូនចង់បងប្អូនចង់បើកនៅកម្មវិធីនោះក៏ចុចបើកមកគឺចេញស្រមោលហើយយើងមើលណាបងប្អូនស្រឡាញ់បែបណាបងប្អូនយកបែបហ្នឹងទៅណាខ្ញុំចុចគ្រីសមកបាទខ្ញុំអត់យល់ទេត្រង់ហ្នឹងបាទខ្ញុំបិទមកហើយចុចសញ្ញាគ្រីសបាទបន្តទៀតបងប្អូនចង់បើកទៅកន្លែងយើងដូរទម្រង់នេះបងប្អូននេះយើងធ្វើវាអក្សរឆ្លាក់បងប្អូនបងប្អូនចូលមកកាន់លេខ3 2បងប្អូននេះ3ហ្នឹងបាទមកដល់ហើយបងប្អូនបើកបន្តិចមកបងប្អូន style ធ្វើ style អត់មកណា style តវាចេញយើងឆ្លាក់អញ្ចឹងបងប្អូនអូសឡើងមកលើទីមកមានទម្រង់ឆ្លាក់បងប្អូនសេរីមកណាពេលពីបាញ់បងប្អូនសេរីមកនេះអី style បងប្អូនណាបាទបងប្អូន OK បាទរួចហើយបងប្អូនអូសមកក្រោមទៅមកបងប្អូនសេរីទៅមកនេះនេះក្រៅបងប្អូនបងប្អូនអូសសេរីមកនេះយើងធ្វើ style អត់នេះបងប្អូនណាបាទធ្វើ style អញ្ចឹងណាបាទបងប្អូនពវិលដល់តួអក្សរក៏បានដែរបងស្វែងយល់បន្តបងប្អូនណាខ្ញុំបង្ហាញប្រាប់បងប្អូនទេបងប្អូនណាបាទកុំឲ្យវីដេអូវែងឆ្ងាយអញ្ចឹងណាបាទទៅតាម tool នីមួយៗបងប្អូនម្ដងមួយម្ដងមួយមកបងប្អូននឹងយល់ហើយពីកន្លែងបែបណាបែបណាគួរតរេមិនអីណាកន្លែងនេះគឺយើងពវិលកន្លែងយើងពវិលអក្សរបងប្អូនណាពវិលត្រង់អញ្ចឹងណាបាទអត់ style បែបណាបាទហើយកន្លែងនេះគឺយើងពវិលយើងពង្រីកធ្វើអក្សរឲ្យមានភាពភ្លឺអញ្ចឹងបងបងចាប់អីសង្កត់លើនឹងមកហើយបងប្អូនពវិលពវិលមកតាមមកទៅពីក្រោយយើងមានភាពថ្លៃបងខ្ញុំសូមព្រិចមកទៅបាទនេះថ្លៃនេះ OK ចង់លុបឥឡូវចូលកន្លែងវិញដដែលបងណាបាទ OK នេះមាន style បងចង់ឡើងចង់បលិចឬវិញនេះមកឃើញបងប្អូនសេរីហើយបងប្អូនមើលទៅតួអក្សរដែលយើងកំពុងតែធ្វើហ្នឹងទៅបាទបងប្អូនចេញធ្វើខ្លៃបងសេរីទៅកន្លែងធ្វើបែបណាបងប្អូនបងប្អូនសេរីធ្វើយើងទៅហើយចុចសញ្ញាគ្រីសមកបាទបាទហើយទីមួយទៀតយើងអស់ហើយបងប្អូនអស់តាមហ្នឹងបងចុចសញ្ញាចង់ដឹងបងប្អូនចុចទីមកបើកមើលបាទ។ នេះថាមានទម្រង់បែបនេះមានអក្សរអញ្ចឹងណាបាទបងអាចសេរីត្រង់ឲ្យបានបងបងប្អូនអត់យល់ទេបងប្អូនចុចបិទវិញមកអូយសក់កបងណាចុចមកចុចគ្រីមកបាទហើយបងហើយចំណែកទម្រង់នេះបងប្អូនគឺ style ស្អាតបងប្អូនណាយើងទាញអក្សរទាញពីមួយចំហៀងទៅមួយចំហៀងចង់ដឹងបងប្អូនចុចមកកាន់នឹងមកពឹបបាទចុចកាន់ណាពឹបបាទមើលបងប្អូនបងបើកមកបាទវាមានទម្រង់បែបនេះបងប្អូនចង់បរិចរួមឬក៏បរួញទូចទៅបាទនៅលើនឹងបានបាទ OK នេះបងណាបាទបងប្អូនស្វែងយល់បន្តទៅបងណាហ្នឹងហើយខ្ញុំមិនអាចបង្ហាញអស់ទេហើយខ្ញុំបង្ហាញទូទ្រោះទេបងប្អូនអាចតយកកម្មវិធីនឹងហើយយកមកប្រើប្រាស់ហើយបងប្អូនស្វែងយល់បន្តទៀតទៅបងប្អូនតនេះណាហ្នឹងហើយបាទហើយហើយបងប្អូនតិចចំណាយយល់សញ្ញាទៅនេះមកបាទពឹបបាទទេវាស្អាតយល់ប្រឆាត់ស្អាតទេបាទបងប្អូនឃើញនេះមករួមកាន់អកក្នុងពុកហើយបាទអត់ទេហើយទីកន្លែងទីខ្ញុំចង់ឲ្យបងប្អូនកន្លែងយើងដាក់អតយើងឲ្យកោងណាបាទតយើងឲ្យកោងបងកន្លែងនេះបងណាគេមានតម្រង់ប្រាប់យើងស្រេចបាទបងប្អូនបាទបងអាចស្វែងយល់បានតែណាទៅពុកមកបងអាចឲ្យអសហ្នឹងកោងបានបងណាកោងបានបាទហើយបងប្អូនបន្លាស់ទីបានបងណាបន្លាស់ទីទៅកណាបានទេបាទ OK ហ្នឹងហើយដាក់មកនេះទេបាទចុះបងប្អូនឆ្ងល់តាណាមិនយល់បងអាច comment សួរខ្ញុំបានឬខ្ញុំចង់ឲ្យខ្ញុំធ្វើមិនចាប់អញ្ចឹងបងប្អូនអាច comment នៅក្នុងវីដេអូខ្ញុំបានបងប្អូនណាបាទហ្នឹងហើយវានេះគឺមកវីដេអូវាវែងពេកបងប្អូនណាហ្នឹងហើយអាចធ្វើបានជួយចង់បានប៉ុណ្ណឹងក៏យកប៉ុណ្ណេះបាទតិចងាទៅមកបាទទីហើយបងប្អូន save ហើយយើងធ្វើរៀបរាល់ហើយណាបងប្អូនណាខ្ញុំយកប៉ុណ្ណឹងចុះបាទបងប្អូនចង់ save វាបងប្អូនចុចមកកាន់សញ្ញានេះសញ្ញាយើងដូច memory បងប្អូនណាឥឡូវនេះចុចទៀតបងហើយបងប្អូនយកខាងក្រោមបាទបាទមានអង្គជុកហើយបងប្អូនចុចមកឡើងចំណុចនេះបងប្អូនណាទូនេះពឹបបងប្អូនយក1 2 3 4 5យកចំណុចទី5នេះមកពឹបបងប្អូនចុច save មកគឺរួចរាល់ហើយបងប្អូនណាបាទបងប្អូនបាទគឺវីដេអូនេះគេមានតែប៉ុណ្ណឹងបងប្អូនណាយើងខ្ញុំសូមបង្ហាញប៉ុណ្ណឹងសិនបាទចាំជួបគ្នានៅវីដេអូក្រោយទៀតបាទពីចំណុចថ្មីបងប្អូនមានចម្ងល់ណាត្រង់ណាបងប្អូនណាត្រង់ណាចង់រត់មកបងប្អូនណាហ្នឹងហើយចង់មានចម្ងល់ត្រង់ណាបងអាច comment ជួយខ្ញុំបាននៅក្នុងវីដេអូនេះបាទសូមអរគុណសូមជម្រាបលា។